សូមស្វាគមន៍មកកាន់ Cambodia Flash News ខេត្តកែបបង្កើតបានឆ្នេរកំសាន្តពីរកន្លែងទៀតធ្វើឲ្យកាន់តែទាក់ទាញខេត្តកែបកាន់តែមានភាពទាក់ទាញសម្រាប់ភ្ញៀវជិតឆ្ងាយក្រោយបង្កើតបាននៅឆ្នេរកំសាន្តអង្កោលនិងឆ្នេរសាធារណៈល្អប្រណិតកម្រិតខ្ពស់បន្ថែមលើឆ្នេរខ្សាច់រូបសំណាក់ស្រីសលោកសំពិសិដ្ឋអភិបាលខេត្តកែបបានមានប្រសាសន៍ថាបច្ចុប្បន្ននេះខេត្តកែបមានតំបន់ឆ្នេរសំខាន់សំខាន់3កន្លែងទី1គឺឆ្នេរស្តង់ដាកំសាន្តប្រណិតកម្រិតខ្ពស់ប្រវែង 2,500 ម៉ែត្រទី2គឺឆ្នេរស្រីសទី3គឺឆ្នេរអង្កោលបាទជាយូរមកហើយដែលទេសចរមកលេងខេត្តកែបភាគច្រើនស្គាល់តែឆ្នេរខ្សាច់កំសាន្តរូបសំណាក់ស្រីសប៉ុន្តែបច្ចុប្បន្នខេត្តកែបមានឆ្នេរកំសាន្តសំខាន់ពីរកន្លែងបន្ថែមទៀតសម្រាប់បំពេញភាពសប្បាយរីករាយរបស់ភ្ញៀវគឺឆ្នេរកំសាន្តអង្កោលនិងឆ្នេរសាធារណៈល្អប្រណិតកម្រិតខ្ពស់ឬហៅថាឆ្នេរ 2,700 ម៉ែត្រលោកអភិបាលខេត្តបានបន្តថានេះមិនទាន់គិតបញ្ចូលនៅឆ្នេរមួយចំនួនតាមបណ្ដាកោះព្រមទាំងរមណីយដ្ឋានរដ្ឋនិងឯកជនជាង40ទីតាំងផ្សេងទៀតផងតំបន់កំសាន្តទាំងនោះនឹងក្លាយជាផ្នែកស្រូបទាញភ្ញៀវឲ្យចូលមកលំហែកំសាន្តក្នុងខេត្តកែបកាន់តែច្រើនឡើងលោកសំពិសិដ្ឋបានបញ្ជាក់ថាតាមរយៈសមិទ្ធផលនិងហេដ្ឋារចនាសម្ព័ន្ធនានាដែលសម្រេចបានជាបន្តបន្ទាប់ពិសេសឆ្នេរកំសាន្តទាំង3លោកសង្ឃឹមថាខេត្តកែបនឹងក្លាយជាកោដៅទេសចរដ៏ទាក់ទាញចាប់ពីឆ្នាំ2024តទៅខណៈដែលក្នុងឆ្នាំ2023ខេត្តតូចច្រឡឹងមួយនេះទទួលបានទេសចរប្រមាណ1លាន3សែននាក់ប៉ុន្តែអ្វីដែលអាជ្ញាធរនិងគ្រប់ផ្នែកពាក់ព័ន្ធត្រូវបន្តគិតគូរបន្ថែមទៀតអញ្ចឹងបញ្ហាប្រឈមដែលយើងត្រូវគិតគូរបច្ចុប្បន្នហើយនឹងទៅទិសដៅអនាគតកន្លែងដែលមានបងប្អូនភ្ញៀវទេសចរជាតិអន្តរជាតិមកលេងកំសាន្តមិនថាតំបន់ឆ្នេរអង្កោលគឺគ្រប់កន្លែងទាំងអស់ទាំង40ជាងកន្លែងទីតាំងរបស់ខេត្តកែបគឺត្រូវគិតគូរអំពីការគ្រប់គ្រងកាកសំណល់រឹងរាវហើយនឹងកន្លែងចំណតពេលនេះភ្ញៀវកំពុងប្រើប្រាស់ផ្លូវបើកបរនិងផ្លូវជិះកង់ជាកន្លែងទុកដាក់យានយន្តសូមបញ្ជាក់ថាក្រៅពីឆ្នេរកំសាន្តនៅផ្នែកខាងលើដែលកំពុងកែលម្អឲ្យកាន់តែទាក់ទាញនោះបណ្ដាឆ្នេរនៅតាមកោះនានាក៏កំពុងអភិវឌ្ឍបន្ថែមនៅហេដ្ឋារចនាសម្ព័ន្ធចាំបាច់មួយចំនួនជាក់ស្ដែងឆ្នេរកោះទន្សាយគឺកំពុងសាងសង់កំពង់ផែស្តង់ដាដែលមកដល់នឹងពេលនេះសម្រេចបានប្រមាណជាង 50% ហើយអរគុណសម្រាប់ការតាមដាន Cambodia Flash News